ឈឺខ្នងឈឺចង្កេះដែលកាលពីមុនគេចែងចាត់ទុកថាជាជំងឺរបស់មនុស្សចាស់មនុស្សដែលមានវ័យចាប់ពីអាយុ50ឬ60ឆ្នាំឡើងទៅក៏ប៉ុន្តែពេលបច្ចុប្បន្ននេះគេសង្កេតឃើញថាសូម្បីតែក្មេងឬក៏កុមារផងក៏ចេះថាធ្ងន់ឈឺចង្កេះដែរតើមូលហេតុអ្វីដែលជំរុញឲ្យមានបាតុភូតឈឺខ្នងឈឺចង្កេះនេះសូមអញ្ជើញស្ដាប់បទសម្ភាសន៍របស់នាងខ្ញុំជាមួយនឹងលោកវេជ្ជបណ្ឌិតវូសុភ័ក្ររស្មីគ្រូពេទ្យឯកទេសវះកាត់ប្រព័ន្ធប្រសាទ Neurochirurgien នៅមន្ទីរពេទ្យកាឡាម៉ែតក្រុងភ្នំពេញជម្រាបសួរលោកវេជ្ជបណ្ឌិតចា៎បាទជម្រាបសួរថាតើពាក្យថាឈឺចង្កេះនេះគឺជាជំងឺអ្វីទៅនឹងមានន័យដូចម្ដេចដែរចា៎បាទឈឺចង្កេះនេះមិនមែនជាជំងឺដែលឆ្លងឬក៏ជាជំងឺដែលបង្កដោយមេរោគដោយអីទេប៉ុន្តែជាជំងឺប្រភេទដែលថាវាទ្រុឌទ្រោមអង្គខ្នងយើងវាមាន2ប្រភេទទី1គឺឆ្អឹងខ្នងរបស់យើងចាស់ទ្រុឌទ្រោមវាមិនដាក់ឲ្យឈឺហើយមួយទៀតភាពឆ្អឹងខ្នងហ្នឹងវាមិនចាស់ទេប៉ុន្តែវាឆាប់ទ្រុឌទ្រោមមុនអាយុកាលដែលសារការដែលយើងមិនថែទាំវាមិនបានល្អចាដូច្នេះមុននឹងចាប់ផ្ដើមជម្រាបសួរលោកវេជ្ជបណ្ឌិតអំពីថាមូលហេតុនៃការការពារជំងឺការឈឺឆ្អឹងខ្នងឆ្អឹងចង្កេះនេះនាងខ្ញុំសូមអនុញ្ញាតលោកវេជ្ជបណ្ឌិតមេត្តាជួយបំភ្លឺអំពីសារៈសំខាន់របស់ឆ្អឹងខ្នងជូនប្រិយមិត្តបន្តិចផងចាបាទក្នុងនោះគឺថាយើងដឹងទាំងអស់គ្នាហើយឆ្អឹងខ្នងគឺមានសារៈសំខាន់សម្រាប់ទ្រខ្លួនរបស់យើងនឹងឯងគឺឆ្អឹងខ្នងហ្នឹងគឺយើងជាដូចជាសសរអញ្ចឹងគេប្រៀបដូចទៅផ្ទះថាដូចជាសសរអញ្ចឹងដូច្នេះផ្ទះមួយរឹងមាំបានដោយសារសសរហ្នឹងឯងខ្លួនយើងក៏អញ្ចឹងដែរកាលណាយើងមានឆ្អឹងខ្នងហ្នឹងសម្រាប់ទ្របានខ្លួនយើងនឹងអាចអង្គុយឬក៏ឈរឲ្យបានដល់រឹងមាំឆ្អឹងខ្នងរបស់យើងមានទាំងអស់33កងហើយក្នុង33នឹងកងហ្នឹងគេចែកចេញជាឆ្អឹងកងកកចំនួន7ឆ្អឹងកងខ្នងចំនួន12ឆ្អឹងកងចង្កេះចំនួន5ហើយឆ្អឹងកងឆ្អឹងផាលដែលគេហៅប្រាំងហៅថាសាក់ក្រមនោះចំនួន5ដែលវាលាយជាប់គ្នាហើយឆ្អឹងកងកញ្ចឹងគូតគឺកុកស៊ីកហ្នឹងគឺមាន3ទៅ5លាយជាប់ប៉ុន្តែនៅក្នុងចន្លោះឆ្អឹងកងមួយមួយហ្នឹងគឺវាមានទំនាប់ឆ្អឹងមួយទៀតដែលពាក្យប្រាំងហៅថា discus antervertebro ចន្លោះឆ្អឹងកងមួយមួយហ្នឹងគឺមានទំនាប់ហ្នឹងឯងចាចាដូច្នេះបានន័យថាបើសិនជាយើងនិយាយថាឈឺចង្កេះគេតើអ្នកជំងឺនោះគេឈឺត្រង់ណាឲ្យប្រកាសទៅចាបាទអាហ្នឹងធម្មតាយើងនិយាយចង្កេះគឺលំបាជីឬក៏ពាក្យបារាំងហ្នឹងឈឺនៅឆ្អឹងកងចង្កេះទាំងពី1ដល់5ហ្នឹងប៉ុន្តែជាទូទៅគឺពាក្យដែលថាឈឺចង្កេះហ្នឹងជួនកាលពាក្យខ្មែរយើងអាចចែកដែរថាអ្នកខ្លះថាឈឺចង្កេះខ្លះថាឈឺខ្នងប៉ុន្តែយើងភាគច្រើនសម្ដៅឈឺចង្កេះហ្នឹងសម្ដៅទៅលើឆ្អឹងកងណាមួយហ្នឹងគឺអត់ទេគឺវាចង់និយាយថាវាសម្ដៅទៅលើឆ្អឹងកងមួយក្រុមណាបានន័យថា3 4ឆ្អឹងកងអីដែលវាប៉ះពាល់តែវាក៏មិនមានតែមួយកន្លែងគត់ទើបលែងតែករណីដែលដូចជាបាក់ឆ្អឹងខ្នងដោយសារគាត់ដួលឬក៏ធ្លាក់ពីលើដើមឈើឬក៏យ៉ាងមិនទៅអានឹងអាចបាក់ទៅអាចឈឺតែមួយកន្លែងប៉ុន្តែបើជាលក្ខណៈគ្មានការប៉ះទង្គិចអីទេគឺជាកណៈឈឺដែលមានច្រើនកងចាចាតាមមូលហេតុអ្វីដែលបង្កឲ្យអ្នកជំងឺមនុស្សម្នាក់នឹងអាចបណ្ដាក់ទៅជាឈឺខ្នងឈឺចង្កេះនេះចានៅក្នុងនេះខ្ញុំចង់និយាយដែរគឺថាវាទៅតាមមូលហេតុយើងអត់និយាយអំពីមូលហេតុដូចខ្ញុំនិយាយជំរាបជូនមិញថាអមដូចជាការបាក់ឆ្អឹងខ្នងដោយសារគាត់ធ្លាក់ឬក៏គាត់ដួលគ្រោះថ្នាក់ចរាចរណ៍បាក់ឆ្អឹងខ្នងអានឹងយើងមិនលើកយកមកនិយាយថាជាត្រូម៉ាទិកអានឹងមិនថាវាបាក់វាអីចឹងទៅបានយើងឈឺអានេះនិយាយថាគាត់អត់មានអមថាអ្នកជំងឺម្នាក់នឹងគាត់អត់មានគ្រោះថ្នាក់ទេចឹងបាទប៉ុន្តែគាត់ឈឺដល់អាយុមួយដែលអាចឈឺដូច្នេះមូលហេតុវាមាន2យ៉ាងដែលទី1គេនិយាយអំពីភាពចាស់ជរារបស់ឆ្អឹងខ្នងនឹងដូចយើងនិយាយពីដំបូងមកថាភាពច្រើនឃើញទៅលើមនុស្សចាស់ដែលចាប់ពី50 60ឆ្នាំឡើងទៅដូចតែឆ្អឹងខ្នងយើងមានអាយុកាលក៏ចាស់ដូចគ្នាហ្នឹងទៅវាចាប់ដើមទ្រុឌទ្រោមតិចម្ដងហើយវាធ្វើឲ្យមានការឈឺចឹងមួយទៀតថាវាដោយសារភាពទ្រុឌទ្រោមអានេះថាភាពខូចខាតរបស់ឆ្អឹងខ្នងហ្នឹងគឺចង់និយាយថាវាចាស់មុនអាយុតាមធម្មតាដល់ប៉ុណ្ណឹងប៉ុន្តែអ្នកខ្លះទៅអាយុ20 30អីក៏មានឈឺខ្នងដែរអាហ្នឹងគឺចែកចេញជា2អញ្ចឹងអ្នកទី2ហ្នឹងគឺថាឆ្អឹងខ្នងហ្នឹងគឺវាឆាប់ទ្រុឌទ្រោមមុនអាយុកាលរបស់វាចាតើដោយសារអីគឺថាយើងអត់ថែទាំវាអត់បានល្អដូចជាដូចរបៀបឧទាហរណ៍ដូចឡានដូចម៉ូតូអញ្ចឹងតែណាយើងអត់ចេះថែវាយើងប្រើបានតែមួយឆ្នាំពីរឆ្នាំមើលទៅដូចចាស់ដូចជាគេប្រើដល់20ឆ្នាំហើយអញ្ចឹងដូច្នេះអានឹងមកពីមូលហេតុយើងថែទាំឆ្អឹងខ្នងហ្នឹងមិនបានល្អចាចាគ្រប់គ្នាទាំងអស់យើងអាស្រ័យទៅលើឆ្អឹងខ្នងហ្នឹងហើយមនុស្សជាទូទៅសឹងតែទាំងអស់គ្នាហើយគឺមានបញ្ហាលើឆ្អឹងខ្នងគ្រាន់តែអ្នកខ្លះតើគាត់ចាស់មែនទៅបានគាត់មានបញ្ហាឈឺឆ្អឹងខ្នងឈឺចង្កេះហ្នឹងអ្នកខ្លះគាត់ក
ចុះនៅបញ្ហាមួយទៀតនៅបញ្ហាដែលយើងត្រូវទៅធ្វើការមួយថ្ងៃវល់ល្ងាចហើយត្រូវអង្គុយជាប់មួយថ្ងៃថាតើការដែលអង្គុយជាប់អង្គុយយូរនេះអាចជាផលវិបាកទៅដល់ឆ្អឹងខ្នងដែរឬទេចា៎បាទហ្នឹងអាចបាទព្រោះកាលណាយើងអង្គុយជាប់រហូតវាធ្វើឲ្យសម្ពាធហ្នឹងសកត់ជាប់មកកន្លែងចេះតែជាប់អញ្ចឹងរហូតជាប្រចាំវាធ្វើឲ្យយើងឆាប់មានអាការៈឈឺឆ្អឹងខ្នងហ្នឹងដែរ ម្យ៉ាងវិញទៀតបើតាមនឹងខ្ញុំធ្លាប់ដឹងនឹងធ្លាប់ឮមកនោះគឺថាការឈឺខ្នងឈឺចង្កេះគឺជាជំងឺមួយដែលពិបាកព្យាបាលការទទួលទានថ្នាំព្យាបាលការទទួលទានថ្នាំបំបត្តិការឈឺចាប់អាចគ្រាន់តែជួយសម្រួលឬក៏កាត់បន្ថយការឈឺចាប់បានតែមួយគ្រាមិនអាចជួយធ្វើឲ្យយើងបាត់ទាំងស្រុងព្យាបាលជានោះគឺគ្មានទេ បាទជាការពិតហើយអានឹងគាត់ថាថ្នាំពេទ្យយើងប្រើករណីដែលគេមានគ្រីសឌូលររសបានន័យថារយៈពេលដែលគាត់ឈឺខ្លាំងមែនទែនជួនកាលអ្នកខ្លះដូចរបៀបកប់ចង្កេះកប់អីហ្នឹងជាប់ខ្លាំងមែនទែនគាត់មិនអាចមកអីរួចខ្លាំងដូច្នេះចាំបាច់យើងត្រូវប្រើថ្នាំមរយៈដើម្បីឲ្យពធូរការឈឺចាប់នឹងសិនហើយបន្ទាប់មកអញ្ចឹងអាចហាត់ប្រាណអាចធ្វើអីពធូរទៅទៀតទេព្រោះថាបើសិនជាយើង ຕ້ອງອ້າງຖືຮັດຕານຕໍ່ຫມົກໃນການໃດໄດ້ກໍຊື່ຄັ້ງໃຫ້ຄືກໍອາດຕົມຕົມຕໍ່ໃນການຊື່ຈັບບາດນີ້ເດັ່ນການພຽບານນັ້ນຄືມີສາລະສໍາຄັນສໍາລັບປະດອສອນປານນັ້ນປານແຕ່ມັນມີໃນຖ້າຮົກທະນໍາສໍາລັບການຊື່ຈັບນັ້ນຊື່ຈຸງືຈັງຄະນອງນັ້ນລະຮົດອັດຊື່ໄວ້ອັດມີໃນຈັ່ງເດຈ້າໂຕການວຽກກັດກໍມັນອາດກັດບັນທອຍໂຣກມູລະເຫດອັດນັ້ນບາໃນຄະນອງນີ້ຄືຄມີວິທີວຽກກັດນ
្នងមិនពីបញ្ហាឈឺចាក់មកជើងអានឹងមានវិធីវះកាត់ប៉ុន្តែសម្រាប់ឈឺឆ្អឹងខ្នងគឺគ្មានវិធីវះកាត់ណាមកដោះស្រាយវាបានទេចាចានាងខ្ញុំសូមថ្លែងអំណរគុណលោកវិជ្ជាមនិតវូសុភារស្មីបានដែលបានផ្ដល់បទសម្ភាសន៍នៅថ្ងៃនេះនាងខ្ញុំ